បាទសួស្ដីអ្នកនរអគ្គផ្សាយប៉ែនប៉ែនរបស់ហាង Pocket Drone ថ្ងៃនេះ admin ចេញវីដេអូថ្មីមួយទៀត review drone ដែលតបចាញ់គឺ Mark Vie គឺ K99 Mark ហើយសម្រាប់ drone នេះដែរគឺវាជាប្រភេទ drone សម្រាប់យើងរៀនហោះលេងដំបូងមានឯកថា beginner drone សម្រាប់អតិថិជនទាំងអស់ដែលអត់ដែរបានធ្លាប់បងហោះ drone ពីមុនមក ហើយអត់ចង់ចំណាយលុយច្រើនជាមួយនឹងអឺពូសេរីថ្លៃថ្លៃអញ្ចឹងយើងអាចសាកដបជាមួយនឹងត្រូន K99 អញ្ចឹងដើម្បីកុំឲ្យខាត PSU មុននឹង admin ធ្វើការ review admin នាំតែទាំងអស់គ្នាទៅមើលការ unboxing មួយ플레이សិនអូខេអញ្ចឹងអឺអ្នកទាំងអស់គ្នាឃើញហ្នឹងនៅក្នុងប្រអប់អឺ box drone K99 ហ្ន <millionrires> <tNEN normalGet scootergettable> ឹង <Wit> គ <default> <t stimulation wheels> ឺមាន drone មួយគ្រឿង tele 1ហើយវាភ្ជាប់មកជាមួយនឹងអឺខ្សែសារ USB សម្រាប់សាកថ្មមួយហើយនឹង슬랩ឲ្យយើងមកគូជាមួយនឹងទូរទស្សន៍សម្រាប់យើងធ្វើការផ្លាស់ប្តូរ슬랩 drone នេះដែរអូខេបន្តទៅអ្នកទាំងអស់គ្នាអឺបានមើលការ unboxing ហើយប្រភេទ drone នេះអត់មានខុសអីពី series model ដោយ KK8 ដោយ KS609 អីទេវាភ្ជាប់មកជាមួយនឹងកំបោរภายនឹងส lab สกูមានអីចឹងណាហើយតេតូននឹងការហោះហើបើយើងប្រៀបធៀបអានេះជាមួយនឹង KK8 អានេះវារៀងហោះរៀង smooth ជាងអឺវាផផែជាមួយនឹង KS609 បើសិនបានអ្នកទាំងអស់គ្នាអត់តមកមើលវីដេអូខាងខាង review តេតូននឹង model KK8 នឹង KS609 អ្នកទាំងអស់គ្នាអាចចូល link ខាងក្រោមខាងក្រោមវីដេអូនេះ ខ្ញុំមានកោការដាក់ link ឲ្យអ្នកនរគ្នាអ្នកនរគ្នាអាចចូលទៅមើលបានអញ្ចឹងបើប្រៀបធៀបនឹងការហោះហើរអានេះដោយ KS 609ហើយបோតេតតនឹងរុករៀងរបស់វាវាសំរៀងកាយើងអាចនិយាយថាពុក clone ណា copy ពី brand DJI <laughs> មកវិញ air 2S ប្រទូនរបស់នេះពីរោងចក្រមកចំណិតផ្សេងរបស់វាគេថាវាមាន sensor ការពារបុក អីអឺកាមប្រាក់ភ្ជាប់មកជាមួយនឹងកាមេរ៉ា 4K ចំណែកថ្មរបស់វាវាប្រើ 3.7V 1800A miliA. ដើម្បី admin ធ្វើការមើលបន្តិចថ្មរបស់វាតែពីច្រាមពូអសរីអស់នេះវាអត់សូវដាក់ឲ្យយើងមើលថ្មនៅខាងក្រៅទេបន្តែយើងអាច admin អាចមើលឃើញគឺ 3.7V 1800 មីលី amp អញ្ចឹងវាអាចធ្វើឲ្យត្រូននេះអាចធ្វើការហោះហើរបានចន្លោះពី12ទៅ15នាទីពីរងចាក់ខ្លះអឺមែនរងចាក់មានន័យថាពីយើងស្្រង់ information ពី website ខ្លះគេដាក់ថា18នាទីប៉ុន្តែ based ទៅលើ experience បាត់មីនថ្មតំហំប៉ុណ្ណាអាច run អស់ឲ្យផ្ទ ung 10នាទីជាងអញ្ចឹងបើសិនអ្នកនរអត់នែចង់ហោះយូរយើងអាចទិញថ្មក្រៅតែមួយគ្រាប់ទៀតណា โอเคតាកតងនឹងកម្លាំងមូតូឲ្យវាប្រើកម្លាំងដូចជាវា data 720ពួកនេះពួកប្រើ ස් ម៉ូតទេអញ្ចឹងត្រឡប់មកវិញដូច admin និយាយអញ្ចឹងសម្រាប់ drone នេះដែរគឺជម្រើសអ្នកដែលចង់ចំណាយច្រើនហើយចង់រៀនហោះ drone តំបងហោះចិត្តចិត្តអីអញ្ចឹងណាយើងអាចហោះ indoor ក៏បាន outdoor ក៏បានហោះមុខផ្ទះហប់មុខអីអញ្ចឹងណាប៉ុន្តែបើសិនជាអ្នកទាំងអស់នេះហោះខ្ពស់ពេកហើយឆ្ងាយពេកវាចាញ់ខ្យល់អានេះអាចបើកបាត់ អានឹងឯងនិយាយត្រង់ប្រសិនបើយើងអត់សូវចេះលេងហើយយើងហោះឆ្ងាយហោះកពស់អាចនឹងបញ្ចូលមកនឹងការបាត់ drone ព្រោះអឺវាមិនមែនជាប្រភេទ drone GPS ដែលដាច់សេវាຕະຫຼອດមកកន្លែងដើមវិញទេអញ្ចឹងសម្រាប់ឲ្យយើងរៀនលេងដំបូងអញ្ចឹងយើងកុំហោះទៅឆ្ងាយពេកវាអាចចាប់សេវាបានប្រហែលជា 80m ដែរពីរោងចាក់មកហើយកពស់របស់វាខ្ទង់ 50m ប៉ុន្តែ admin recommend ឲ្យយើងលេងត្រឹម 30-40m ទេបានហើយយើងត្រឹមតែ ខោះលេងថាអូត ්‍ර ូននឹងរបៀបលេងវាមិនអាចឃីឡើងលើឃីតមុកឃីតក្រោយអីចឹងណាដើម្បីជិះមួយសម្រាប់យើងទៅលេងត ්‍ර ូនថ្លៃការពីហានភ័យពេលដែលយើងទិញត ්‍ර ូនថ្លៃតែម្ដងយើងយកលេងអាចវាប៉ះធ្លាក់អីចឹងអាចខាតខាត់លុយយើងចឹងណាអញ្ចឹងយើងអាចចំណាយត្រឹម40ដុល្លារអញ្ចឹងយើងអាចចាក់លបងជាមួយនឹងត ්‍ර ូនប្រភេទនេះបានដែរ OK ក uh, ្រៅពីនឹងមុខងារវាផ្សេងផ្សេងវាដូចនឹងសេរីមុនមុមដែរអ្វីដែលវាខុសគឺការ design ហើយនឹងភ្ជាប់មកជាមួយនឹង sensor ការពាកបុកអេ dmin អត់តាន់បានធ្វើការ test ជាក់ស្ដែងពី sensor ការពាកបុករបស់វាទេក៏ប៉ុន្តែបងអេ dmin ធ្វើការ test មុនគឺវាដ ᅡ ដែរប៉ុន្តែវាដ ᅡ មិន100%ដោយពួកសេរីថ្លៃថ្លៃគេអាចជួយការពៀហានិភ័យយើងខ្លះខ្លះ ដល់ពេលដែលយើងខោះនៅមុខផ្ទះអីចឹងណាប៉រោបុកអញ្ចឹងរកអីវាអាចការពារបានមួយចំនួនអូខេអញ្ចឹងអសម្រាប់ចំណុចពិសេសរបស់ត្រូននេះគឺមានតែប៉ុណ្្នឹងហើយបន្តមកទៀតក្នុងវីដេអូនេះដែរ admin ធ្វើការ review និងប្រាប់ពីរបៀបលេងត្រោះត្រោះចំពោះត្រូននេះតោះយើង let's see ពីរបៀបលេងហើយនឹងមុខងាយនៅទេលេរបស់ត្រូននេះទាំងអស់គ្នា អ្នកទាំងអស់គ្នាតោះយើងមកមើលពីរបៀបលេងហើយអឺប្រសិនបើអ្នកទាំងអស់គ្នាចូលមើលវីដេអូទាក់ទងទៅខេស609ឬក៏ KK8 ការលេងអត់ខុសគ្នាទេអញ្ចឹង адміністра ប្រាប់មុខងារពីរីម៉ូតបន្តិចមុនយើងធ្វើការអឺប្រសេះការហោះហើរអញ្ចឹងសម្រាប់ត្រង់នេះគឺអានេះគឺប៊ូតុងបដបើកអានេះប៊ូតុងបដបើកអានេះគឺប៊ូតុងបច្ឆេះឲ្យហោះអូតូឡើងលើប្រហែលជាខ្ទង់1ម៉ែកាឡាអានេះគឺវាចុចចតអូតូម៉ែកាឡា ហើយនេះហៅបតុង trim mode មានន័យថាពួក drone ដែលអត់មាន GPS ជាធម្មតាពេលទៅហោះតើវាហោះអត់នឹងកកហើយវាអាចរេរឆ្វេងរេរស្ដាំឧទាហរណ៍ថា drone ហ្នឹងវាពេលទៅហោះហើរមកវារេរមកឆ្វេងដៃអញ្ចឹងយើងចង់ឲ្យវាមកលំនឹងស្ដាំដៃវិញយើងអាចចុចអាបតុងនេះបច្រាស់វាណាហើយបតុងនេះគឺបច្រាស់លើបច្រាស់ក្រៅបន្សិនវាហោះហោះទៅមុខមានន័យហោះទៅមុខដោយខ្លួនឯងយើងចុចអាបតុងចុះក្រៅមកវាហោះមកក្រោយវិញណាហើយឲ្យឲ្យវា ជាច់ឲ្យទៅវាហោះមកក្រៅវិញវាស្មើហោះធម្មតាប្រកបដីវិញយើងប្រឡេងដៃវាទៅយើងជប់ចុចទៀតអូខេចំណែកប៊ូតុងខាងលើមានប៊ូតុង flip 360ដឺក្រេហើយប៊ូតុងនេះគឺប៊ូតុងដូចនៅពេលយើងមាន GPS គេហៅប៊ូតុង return home ហ្នឹងប៉ុន្តែអឺពួក drone តែអត់ GPS នៅពេលយើង return ត្រឡប់មកក្រៅវាមកក្រៅលោតវាអត់មានចោះចតដោយពួក GPS ទេ ចឹងបើសិនបើចាំបាច់យើងមិនប្រើទេតែបើយើងរៀនចេះហើយយើងចង់ប្រើជាលក្ខណៈកំសាន្តលេងចង់សាក់ដបងវាយើងអាចប្រើប្រាស់បានតែនៅពេលដែលវាហោះមកក្រៅចិត្តដល់យើងយើងចុចប្លាច់វាមួយទៀតហ្នឹងអញ្ចឹងទេហោះហោះតបុកយើងតែម្ដងអូខេអញ្ចឹងបតុងបតតមិនទេគឺបតុងខាងលើនេះវាដាក់ជាភាសាអង់គ្លេសវាដាក់ថា obstacle obstacle avoidance មានន័យថានេះតើតូននឹង sensor ការពារបុកតែខ្ញុំបាននិយាយមុនហ្នឹង ប្រសិនបើយើងចង់ប្រាប់ប្រាស់អឺ function ហ្នឹងសម្រាប់យើង testing មើលនៅខាងគេឲ្យយើងហោះហើរនៅខាងក្រៅហើយក្លែង open space មានន័យថាក្លែងតលីអីអញ្ចឹងនៅទីជាងនៅអីអញ្ចឹងណាអាចចុចអានេះ testing បានតាវាដំណើរការអត់ប្រតែអឺដោយ admin និយាយអញ្ចឹងមិន100%ទេប៉ុន្តែយើងអាច testing សាកល្បងបានមុខងារកំសាន្តមួយដែរអូខេអញ្ចឹងប៊ូតុងនេះគឺប៊ូតុង flip យើងចុចសកាត់មួយ យើងរញនេះមកខាងនេះមកវាក្រឡាប់មកខាងស្ដាំចុចសកាត់មួយទៀតរញមកខាងឆ្វេងវាវាក្រឡាប់មកខាងឆ្វេង350តាក្រេណាប៉ុន្តែបើយើងឡងព្រេសមានន័យថា emergency stop បើអូតថា drone វាហោះទៅអសវៈរបបអីមួយយើងចង់បញ្ឈប់ drone ឲ្យវាលួតមិនចឹងយើងចុចអានេះជាប់ long press អូខេហើយបូតុងនេះមួយទៀតបូតុងខាងលើនេះដែល admin ច្អល់ដៃនេះអានេះគឺបូតុង speed មានយើងតម្លើង speed អញ្ចឹងណា โอเคអញ្ចឹងតាក់តងនៅសាបតុង2បតុងនេះគឺបតុងសំខាន់ជាងគេឃីនេះណានៅពេលដែលយើងចាច់អានេះឡើងលើត្រូនហោះឡើងទៅលើរញនេះមកក្រោមត្រូនចុះមកក្រោមរញវាមកស្ដាំដៃត្រូនបែមកស្ដាំរញវាទៅឆ្វេងត្រូនបែមកទៅឆ្វេងបតុងនេះត្រូនទៅមកថយក្រោយត្រូនមកស្ដាំត្រូនមកឆ្វេងគឺងាយស្រួលលេងទេដោយសេរីមុនមុនអញ្ចឹង ចឹងអា key វាមានប៉ុណ្្នឹងចឹងយើងចាប់តាម operator start បោះការបោះចឹងមកដបងអ្នកទាំងអស់នេះចុចឲ្យបន្តុងនេះមកចេះកាត់វាវារៀបតឹងចេះចុះវាចាញ់ភ្លើងចឹងមកលប់ភ្លឹបភ្លឹបមកយើងចុច tele ចុចវាមកយើងរញអា key នេះឡើងលើចុះក្រោមមួយអូខេចឹងអា tele ហើយនឹងនឹង drone ចាប់តាមកនិចមួយគ្នានេះហើយ អញ្ចឹងអ្វីយើងត្រូវធ្វើបន្តទៀតយើងទូរស័ព្ទដៃរបស់យើងយើងចូល setting ទូរស័ព្ទដៃណាចូល setting ហ្នឹងចូលកលែង Wi-Fi ចូលកលែង Wi-Fi មកវាចេញឈ្មោះ Wi-Fi របស់ drone នេះអ្នកទាំងអស់គ្នា okay Wi-Fi drone នេះមាន Wi-Fi ឯង 4K ឯងចឹងណាអញ្ចឹងយើងចូល select វាមកវាចាប់តាមរាននេះខ្ញុំខ្ញុំចូល sort cut ណាបើមិនចឹងយើងអត់នេះទេយើងចូល setting ដូចតែគ្នាទេចូល setting មកយើង connect កលែង Wi-Fi ហ្នឹងមក យ <laughs> <the -tech Kid> ើងកណិចកន្លែង Wi-Fi មកយើងធីកវាទៅកណិចវាទៅពេលកណិចជាប់ហើយអ្នកនរគ្នាចូលក្នុង app របស់វា app របស់វាគឺឈ្មោះ Wi-Fi Cam បើមិនសិនយើងអត់មានយើងត្រូវដោនឡូតនៅក្នុង store បើ Android Play Store បើពួក iOS អ្នកនរគ្នាអាចដោនឡូតនៅក្នុង App Store នេះ App Store របស់ iPhone ណាអញ្ចឹង admin ធ្វើការដោនឡូតហើយអញ្ចឹងយើងគ្រាន់តែស្លេចចូលទៅចុច start មកបើសិនជា app របស់ app ថ្មីវានឹងឲ្យយើងចុច allow រូបភាពអីអញ្ចឹងណា អញ្ចឹងនៅកន្លែងនេះមាន function ធម្មតាផ្សេងៗមាននេះថតវីដេអូថតរកស្លាកនេះយើងមើលរកថតតែយើងថតហើយនេះス ুইচ ទៅកាមេរ៉ាក្រៅមកនេះវាមាន function មាន Play មានអីទៅយើងថតវីដេអូនេះយើងអាចដាក់ Play នៅអីនៅក្នុងហ្នឹងហ៎អញ្ចឹងធម្មតាផ្សេងៗអាចធ្វើការ testing បានអូខេអញ្ចឹងមានប៉ុណ្ណឹងហើយមើល admin ដោះស្រាយជាងខ្មែរយើង admin ទាញទាញ បែតខងខងក្រោយអ្នកនននអ្នកនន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 ន អញ្ចឹងអ្នកនាក់នាក់នាក់មិនចង់ធ្វើការហោះអ្នកនាក់នាក់ចុចអានេះមួយវាហោះឡើងលើហើយប៉ុន្តែអានេះសាអេមិននៅម្នាក់ឯងអញ្ចឹងអត់ចង់ប្រហោះនៅនៅកន្លែងហ្នឹងវាវាទុយតូចទៀតពេកអញ្ចឹងអេមិនគ្រាន់តែធ្វើការបច្ឆែម្សិលមអ្នកនាក់នាក់មើលអ្នកនាក់នាក់ក៏រញនេះឡើងលើចាំមើលដកទូរស័ព្ទដៃចេញសិនញ៉ឹងគ្រាន់រញនេះឡើងលើមកវាបច្ឆែម្សិលមរញមួយទៀតវាហោះវាហោះទៅតាមអ្វីដែលយើងរញណា ក៏ប៉ុន្តែបើយើងចង់ឲ្យវាហៅអូតូយើងចុចอันនេះមកវាចាប់ដល់ហៅអូតូអានេះវាចុចចតអូតូអូខេអញ្ចឹងរបៀបឡេងໄຂគឺមានប៉ុណ្្នឹងអូខេអ្នកនរននេះអត់មានអីស្មោះស្មាញទេការឡេងរបស់វាងាយស្រួលទេវាអត់ធ្វើឲ្យយើងមានអារម្មណ៍សំញាំទេព្រោះប្រភេទត្រូននេះគឺសម្រាប់អ្នករៀនឡេងដំបូងអញ្ចឹង វាដាក់ key មួយចំនួនដែលយើងងាយស្រួលក្នុងការរៀនសូត្រពីពីការបរោះត្រូនហើយយើងរៀនដើម្បីជា basic មួយជាគ្រឹះមួយហើយយើងទៅលេងពួកអាអាត្រូននាងខ្ល្លៃខ្ល្លៃអញ្ចឹងណាវាមាន function ច្រើនតទៅតាមហ្នឹងអូខេអ្នកទាំងអស់គ្នាអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាមានចម្ងល់អីបន្ថែមអ្នកទាំងអស់គ្នាអាចធ្វើការ comment នៅក្នុងវីដេអូនេះក៏បានឬក៏អ្នកទាំងអស់គ្នាអាចតេតងនៅតាមលេខទូរស័ព្ទដែល admin បានដាក់នៅក្នុងវីដេអូនេះ ហើយប្រសិនបើចង់ដឹងពីតម្លៃអ្នកនរគ្នាអាចឆាតចូលផេក Poketron ស៊ីមរៀបឬក៏តាមដងតាមលេខទូរស័ព្ទនៅលើឯកនេះអញ្ចឹង admin អរគុណច្រើនអ្នកនរគ្នាហើយយើងនឹងជួបគ្នាជាមួយនឹងផលិតផលថ្មីថ្មីទៀតអូខេបាយបាយ